ចិននឹងជប៉ុនមូលហេតុផ្សេងៗនៃការមិនត្រូវគ្នាបើមានមូលហេតុផ្សេងៗអ្វីខ្លះដែលធ្វើឲ្យប្រទេសអាស៊ីទាំងពីរនេះមិនត្រូវគ្នា ტომ អ្នកតំណងរាវាងចិននឹងជប៉ុនសពថ្ងៃបងកប់ទៅដោយការមិនទុកចិត្តគ្នាទៅវិញទៅមកចិនមិនទុកចិត្តជប៉ុននិងមិនអាចទុកចិត្តជប៉ុនបានដោយហេតុតែអតីតកាលយោធានៃយមនៃប្រទេសជប៉ុនដោយហេតុតែអំពើសាហាវយងខ្នងដែលកងទ័ពជប៉ុនបានប្រព្រឹត្តទៅលើប្រជាជនចិន ដោយយ៉ាងការកាប់សម្ ldap រុងគៀលនៅណងគិននៅក្នុងឆ្នាំ1937ជាដ ாம் ចានមិនຕົកជប៉ុន ដោយហៅតែកំណត់សាររិយនយមរបស់ថ្នាក់ដឹកនាំជប៉ុនសពថ្ងៃដែលចង់លុបបំបត្តិទាំងធ្វើអមនុស្សធមទាំងអស់នេះឲ្យអស់រលីងពីសៀវភៅប្រវត្តិសាស្ត្រចិនមិនຕົកចិត្តជប៉ុនដោយហៅតែសម្ព័ន្ធភាពរវាងប្រទេសជប៉ុននិងសហរដ្ឋអាមេរិកដោយហៅតែវត្តមានមកគត់ឥឡូវនេះនៃកងតោបសហរដ្ឋអាមេរិកនៅលើទឹកដីជប៉ុនតំតំនឹងនេះក៏មានច្រើនដែរមូលហេតុដែលធ្វើឲ្យជប៉ុនមិនຕົកចិត្តចិនដូចជាចំនួនដ៏ច្រើនយ៉ាងសន្ធឹកសន្ធាប់នៃប្រជាជនចិនរបបកុម្មុយនីសផ្ដាច់ការនយោបាយស របស់ថ្នាក់ដឹកនាំចិនទៅលើកោះតៃវ៉ាន់និងសេដ្ឋកិច្ចស្ទុះនឿនជ្រុលរបស់ប្រទេសចិននៅក្រៅប្រតិកម្មមហាភារវកម្មនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001ចិនតាមដានមើលទាំងក្តីព្រួយបារម្ភការតស៊ូមតិនៅក្នុងប្រទេសជប៉ុនកាលនោះນະយោបាយជប៉ុនមានកំណត់ចောင်းសាររើឡើងវិញនៅទួលនីតិរបស់កងតបចង់ឲ្យកងកម្លាំងជប៉ុនដើជាកងតបស្វ័យយ័តការពារតាំងតែពីចប់សង្គ្រាមលោកលឹកទី2 បានលក្ខណ្ឌតែការឆ្លាយជាកងតោបចំបាំងដោយប្រទេសដតៃផ្សេងៗទៀតនៅក្នុងលោកដែរម្យ៉ាងវិញទៀតចាប់តាំងតែពីឆ្នាំ2002មកក៏មានដែរការតស៊ូមតិយ៉ាងផុសផុលជុំវិញសំណុំរឿងដែលសួរថាតើជប៉ុនគួរឬមិនគួរដើម្បីផលិតអាវុធនុយក្លេអ៊ែយ៉ាងនេះពីប្រពៃប្រទេសកូរ៉េខាងជើងចេះតែជេះបន្តការ៣វិធិអាវុធនុយក្លេអ៊ែដែលថ្នាក់ដឹកនាំជប៉ុនយល់ឃើញថាជាគ្រោះថ្នាក់មួយដ៏ធំសម្រាប់ប្រទេសគេចុំពោះថ្នាក់ដឹកនាំចិនការតស៊ូមតិយ៉ាងនេះ đánh ơi khơi thả បន្ទាប់តែជប៉ុនមានមហាចតាចងវល់តរោកអតីតកាលយុធនយមវិញរបស់ខ្លួនវល់តរោកសម័យមួយដែលកាលនោះកងតពជប៉ុនមានកងកម្លាំងខ្លាំងខ្លាពូកាយជាងគេបងអស់នៅតំបន់អាស៊ីចំណាយប្រទេសជប៉ុនវិញក៏តាមដានមើលសភាពការនៃប្រទេសចិនទាំងក្តីប្រយោជន៍បរំដូចគ្នាដែរសមណូទាំងអមបាល់ម៉ានដែលឋានៈដឹកនាំជប៉ុនតែតើលើកឡើងឬមានជាអាចត្រូវការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសចិនអាចនាំប្រទេសអាស៊ីដល់ថុំមួយនេះតរោកសារីកម្មនយោបាយ នៅទ <fiindro> ីបំផុតបានដែរឬទេតើមហាចតានៃថ្នាក់ដឹកនាំចិនមានព្រមដែរដែរឬទេតើចិនហ៊ានរហូតដល់ទៅប្រើកម្លាំងតបដើម្បីដោះស្រាយបញ្ហាតៃវ៉ាន់ដែរឬទេទោះជាយ៉ាងណាក៏ដោយនៅក្នុងរយៈកាលខ្លីថ្នាក់ដឹកនាំនៃប្រទេសចិននិងថ្នាក់ដឹកនាំនៃប្រទេសជប៉ុន បានជាបារម្ភខ្លាំងពេកទេបើបន្តែទាំងសងខាងមើលឃើញថាគ្រោះថ្នាក់យុទ្ធាអាចនឹងកើតឡើងនេះរយៈពេលវែងបើមិនជាពុំមានពីឥឡូវនេះទៅទេហេតុសន្តានយុទ្ធសាស្រ្តដែលពីបញ្ហាសន្តសុខរវាងប្រទេសទាំងពីរតែកិច្ចសន្តាននេះបែបនេះវិបាកនឹងប្រព្រឹត្តទៅបានព្រោះតែមូលហេតុពីរយ៉ាងទីមួយគឺមកពីប្រទេសអាស៊ីទាំងពីរនេះគ្មានព្រមដានដីកោះជាប់គ្នា ហើយសពថ្ងៃនេះថ្នាក់ដឹកនា till, ំចិនឲ្យអន្តរជាតិទៅលើតំណោះស្រ័យបញ្ហារវាងចិននិងប្រទេសជាតិតាំងខាងរបងតែមួយដូចជាប្រទេសឥណ្ឌានិងប្រទេសរុស្ស៊ីជាដើមទី២គឺមកតែពីថ្នាក់ដឹកនាំនៃប្រទេសចិនຫາមត់នយោបាយផ្ទាល់អំពីបញ្ហាសន្តិសុខជាមួយថ្នាក់ដឹកនាំជប៉ុនមិនកើតដោយហេតុតែទំនាក់ទំនងជាប្រវត្តិសាស្ត្រនិងស្អិតរមួតខ្លាំងពេករវាងជប៉ុននិងสหរដ្ឋអាមេរិកបានណេថាចំពោះថ្នាក់ដឹកនាំចិន សហរដ្ឋអាមេរិកគឺជាមេខ្លោងធំរបស់ជប៉ុនម្លោះហើយចិនមិនព្រមអង្គុយតុលមុខជាមួយជប៉ុនទេតែកចង់អង្គុយតុលមុខជាមួយសហរដ្ឋអាមេរិកតែម្ដងដើម្បីជជែកអំពីរាល់បញ្ហាសន្តិសុខដែលតេតតូវនៅប្រទេសជប៉ុនក្រៅពីមហាចតាយោធារៀងៗខ្លួនដែលធ្វើឲ្យចិននិងជប៉ុនមិនទុកចិត្តគ្នានឹងសង្ស័យគ្នាទៅវិញទៅមកក៏មានដែលសំណុំរឿងរសារប្រសាផ្សព្វផ្សាយផ្ទៃទីដែលបានកំពុងបង្កបំពល់ដំណាក់ដំណងរវាងប្រទេសទាំងពីរ សំណុំរឿងទី១គឺសង្គ្រាមបកាចំវិញវិហ្យា ياس ូគូនីវិហ្យា ياس ូគូនីជាកន្លែងដង្កល់ឈ្មោះតិហានជប៉ុនដែលបានពលីជីវិតដើម្បីមាតុភូមិប៉ុន្តែនៅទីនោះក៏មានដាក់ដង្កល់ដែរឈ្មោះរបស់ក្រុមនាយតិហានដែលជាអគ្គរដ្ឋជនសង្គ្រាមលោកលើកទី២ដោយយ៉ាងអម្ដាមសិនៃតោចੋហ៊ីដាគីដែលជានាយករដ្ឋមន្ត្រីជប៉ុនពីឆ្នាំ1941ដល់ឆ្នាំ1944 ថ្នាក់ដឹកនាំចិនទូបកំហឹងខ្លួនមិនចອບឡើយនៅពេលដែលឃើញនាយករដ្ឋមន្ត្រីជប៉ុននីយ៉ាសម័យទស្សវតី80ណាកាស៊ូនីនឹងនាយករដ្ឋមន្ត្រីជប៉ុនខොយស៊ូមីដែលចອບអាណត្តិកាលពីឆ្នាំ2006ទៅវិហិរយ៉ាស៊ូគូនីម្ដងម្ដងចំពោះថ្នាក់ដឹកនាំចិនទាំងເວើបែបនេះគឺហឺជាការមាក់ងាយចេះប្រមាថប្រឡងជនជាតិចិនរាប់សែននាក់ដែលត្រូវបានកងតបជប៉ុនសំឡាប់រង្គាលសំណុំរឿងទី2 ដែលបង្កឲ្យមានចំលោះរវាងចិននិងជប៉ុនគឺប្រជុំកោះសែនកាកុដែលប្រទេសជប៉ុនឆ្លៀនពៀនយកពីចិននៅឆ្នាំ1895គណៈដឹកនាំចិនចេះតែចង់ទាមទារចង់បានសែនកាកុមកវិញក៏ប៉ុន្តែប្រទេសជប៉ុនមិនព្រមឡើយហើយគ្មានបំណងចង់ដោះស្រាយបញ្ហានេះទេពីព្រោះប្រជុំកោះសែនកាកុអាចមានប្រេងកាតនិងឧស្ម័នធម្មជាតិនៅក្នុងបរបော့តបែបនេះក្រុមអ្នកជាតិនិយមចិនតែងតែចេះក៏បាល់ចូលទៅបង្កសកម្មភាពនៅក្បែរប្រជុំកោះសែនកាកុមុននឹងត្រូវបានកងឆ្ក កម្មសម្បត្តិជប៉ុនចាប់ខ្លួនហើយដោះលែងមកវិញនៅទីបំផុតនៅខែកញ្ញាឆ្នាំ2010អពតវៈហេតុទុកយ៉ាងធ្ងន់ធ្ងរមួយបានកើតឡើងរវាងប្រទេសទាំងពីរក្រោយពីទุกនេះសាត់មួយរបស់ប្រទេសចិនដែលបានដឹកមនុស្សដល់15នាក់បានបះតង្កិចជាមួយនីវីលបាតរបស់ប្រទេសជប៉ុននៅក្បែរប្រចាំកោះសែនកូការនោះក្រុមតបលបាតជប៉ុនបានស្ទាក់ចាប់នីវីនេះជាហេតុបានធ្វើឲ្យថ្នាក់ដឹកនាំចិនមានការខឹងសម្បារយ៉ាងខ្លាំង សំណុំរឿងទី3ដែលឯកកំពុងបន្តធ្វើឲ្យល្អកកតំណែងតំណងរវាងចិននិងជប៉ុនតាមពីបញ្ហាកោះតៃវ៉ាន់ តាំងតែពីឆ្នាំ2001មកឆ្នាំដែលលោកចាច់ប៊ូសកូនឡើងធ្វើជាប្រធានាធិបតីសហរដ្ឋអាមេរិកជប៉ុនបានបណ្ដោយខ្លួនឲ្យសហរដ្ឋអាមេរិកទាញចូលបន្តិចម្ដងបន្តិចម្ដងនៅក្នុងអធិការកោះតៃវ៉ាន់វិបត្តិនុយក្លេអែរប្រទេសកូរ៉េខាងជើងតាំងតែពីឆ្នាំ2002មកកាន់ក្រោយមកទៀតសង្រ្គាមសហរដ្ឋអាមេរិកនៅអ៊ីរ៉ាក់នៅឆ្នាំ2003បានចម្រុញឲ្យប្រទេសជប៉ុនបងរងសម្បត្តិធិបជាមួយសហរដ្ឋអាមេរិកម្យ៉ាងទៀតលោកចាច់ប៊ូសបានចេញមុខការពារកោះតៃវ៉ាន់ នៅក្នុងករណីដែលចិនប្រៅកម្លាំងទប់បើការវាប្រហារលើកោះនេះការការពីកោះតៃវ៉ាន់បើសិនជាមានការវាប្រហារពីសំណាក់ចិនគឺនៅតែជានយោបាយរបស់สหរដ្ឋអាមេរិកមកទាត់នឹងសពថ្ងៃ ពីប្រុសសហរដ្ឋអាមេរិកចង់ឃើញប្រទេសចិនកុម្មុយនីនិងចិនតៃវ៉ាន់បង្រួបបង្រួមគ្នាតាមផ្លូវចរចាជាជាងតាមមយោបាយសឹកម្លោះហើយថ្នាក់ដឹកនាំចិនជឿជាក់ថាក្នុងនាមជាសម្ព័ន្ធអនុម័តចាក់ទឹកម ਿਲ ិចរបស់សហរដ្ឋអាមេរិកជប៉ុននឹងច្បាស់ជាចូលរួមនៅក្នុងប្រតិបត្តិការយោធាដើម្បីការពារកោះតៃវ៉ាន់ បើសិនជាសង្គ្រាមផ្ទុះឡើងនៅថ្ងៃណាមួយមែននោះនៅត្រង់ចំណុចនេះថ្នាក់ដឹកនាំចិនប្រហែលជាមិនផាន់ច្រឡំទេពីព្រោះនៅឆ្នាំ2005ជប៉ុននិងสหរដ្ឋអាមេរិកបានប្រកាសរួមគ្នាជាសម្លេងតែមួយថា Đài ສ mòt Formos ជាតំបន់យុតតសាសមួយរបស់สหរដ្ឋអាមេរិកនិងរបស់ប្រទេសជប៉ុនគួរបញ្ជាក់ថាកោះតៃវ៉ាន់គឺជាផ្ទាំងសិបនៃនយោបាយរបស់ប្រទេសចិន ខនមានឆ្នាំចុងក្រោយនេះតំបន់ដាយសមុទ្រ Formos ឬក៏ច្រកសមុទ្រតៃវ៉ាន់ជាចំណុចក្តៅកកកជាងគេបំផុតមួយនៅក្នុងលោកមូលហេតុគឺមកតែពីប្រទេសចិន ច right. ောင်းអូសទៀនតៃវ៉ាន់មកដាក់ការគ្រប់គ្រងរបស់ខ្លួនឲ្យតាល់តែបានគូកាន់សម្កលថានយោបាយសន្តិសុខរបស់ប្រទេសចិនប្រមូលពេញទៅដោយបដិវេទកម្មនៅមកខាងថ្នាក់ដឹកនាំចិនគ្រប់គ្រងការអភិវត្តយូឡុងប្រកាសថាខ្លួនរក្សាសន្តិភាពនិងរួមរងគ្នាជាមួយនឹងបច្ចមលោកតាមប្រជាខាងភារវកម្មនៅមកខាងទៀតថ្នាក់ដឹកនាំត្រៀងខ្លួនវាយកកាស់តៃវ៉ាន់នៅក្នុងករណីណាដែលកាស់តៃវ៉ាន់ hen ប្រកាសឯករាជ្យនឹងត្រៀមខ្លួនប្រយុទ្ធត្បតលនឹងសហរដ្ឋអាមេរិកនៅក្នុងតំបន់តៃសមុទ្រ Formosa ឬក៏ច្រកសមុទ្រតៃវ៉ាន់នៅក្នុងករណីដែលសង្គ្រាមផ្ទុះឡើងមែនទោះជាយ៉ាងណាក៏ដោយតាំងតើពីឆ្នាំ1996មកច័ន្ទបង្ការឡើងជាលំដាប់ដើគន្លត់ថាវិការយោធារបស់ខ្លួនចាក់ស្ដែងសពថ្ងៃនេះច័ន្ទខ្លាចជាប្រទេសទី2នៅក្នុងលោកដែលចាយប្រាក់ច្រើនជាងគេបំផុតនៅលើវិស័យយោធាគឺរាប់ម៉ឺនលានដុល្លារសហរដ្ឋអាមេរិកនៅក្នុងមួយឆ្នាំមួយឆ្នាំ ទោះជាកន្លចប់ថាវិការការភិជិតរបស់ប្រទេសចិននៅមានចំនួន6ដងទីជាងថាវិការការភិជិតរបស់สหរដ្ឋអាមេរិកក៏ដោយប្រទេសចិនកំពុងតែកែប្រែត្រង់ត្រីនៃកងកម្លាំងរបស់ខ្លួនឲ្យទំនើបជាងមុនឲ្យមមួនជាងមុននៅលើចឹងអាកាសសមត្ថភាពយោធារបស់ប្រទេសចិនការឡើងរหัสគួរឲ្យស្ញប់ស្ញែងឆ្ដែងឡើងតាមរយៈការបាញ់សាឡាបងកំតិចផ្កាយរណបមួយដែលជារបស់ខ្លួនស្ថិតនៅក្នុងលំហអវកាស ច <tartos> <ensiadorosité> <tartos> <tartos> ំណ <rosy> ាយ800គីឡូម៉ែត្រពីភពផែនដីនៅខែមករាឆ្នាំ2007ម្លងតាមរយៈការផលិតយន្តហោះប្រដិញដែលប្រព័ន្ធរ៉ាដាมันអាចចាប់បាននៅក្នុងឆ្នាំ2011នៅលឺចឹងទឹកវិញច័ន្ទបានកំពុងតើបន្តបង្ការវត្តមាន រដ្ឋមន្ត្រីសកម្មភាពនៅលើផ្ទៃទឹកនៃបណ្ដាសម្បត្តិនៅចិត្តនិងជុំវិញប្រទេសខ្លួនច័ន្ទមាននេវីយ៍មួយទឹកដែលបំភាក់ទៅដោយមីស៊ីលនុយក្លេអ៊ែនិងមាននេវីយ៍ផ្ទុបចន្ហោះទៀតផងនៃាយបាយផ្សេងដោយតែបានរាយការណ៍មួយរបស់មន្ត្រីបัญចកោនរបស់សហរដ្ឋអាមេរិកបានគោបញ្ជាការទៅចុងឆ្នាំ2010អញ្ចឹងច័ន្ទមានមហាចតាបង្រឹងដែលអំណាចនិងដែលប្រមាញ់របស់ខ្លួនឲ្យកាន់តែឆ្ងាយនៅក្នុងផ្ទៃសមុទ្រទាំងអបាមាននៅប៉ែកខាងត្បូងនិងប៉ែកអាគ្នេនិងប៉ែកខាងកើតនៃប្រទេស ទាំងអស់នេះមិនមែនមានន័យថា ចិនកំពុងតែឡើងបងប្រកួតប្រជែងផ្នែកសាព្វីវតជាមួយสหរដ្ឋអាមេរិកនោះទេតាមពិតទៅចិនគ្រាន់តែមានមហាចតាចង់ក្លាយជាមហាអំណាចយោធាទីមួយនៅអាស៊ីដើម្បីមានទឹកមាត់ប្រៃនៅក្នុងការអនុវត្តនយោបាយការទូតរបស់ខ្លួននៅក្នុងដំបន់តៃវ៉ាន់គោដៅធំរបស់ចិនគឺចង់យកឈ្នះសង្គ្រាមនៅដំបន់ដែនសមុទ្រ Formos ឬក៏ច្រកសមុទ្រតៃវ៉ាន់បើសិនជាសង្គ្រាមត្រូវបានកើតឡើងនៅថ្ងៃណាមួយមិននោះគួរនិយាយថាពីឆ្នាំ2000មកដល់ឆ្នាំ2008តាម ណាត់គ្រប់គ្រងរបស់រដ្ឋប្រធានាធិបតីធៀមទីអេចក្រិចនយមចិនស៊ូអ៊ី बेन តៃវ៉ាន់ចាស់តែបង្ករឿងចង់ឲ្យគេទៅទស្សន៍ស្កល់អេចក្រិចរបស់ខ្លួនហើយចាស់តែគំរាមចង់ប្រកាសអេចក្រិចនៅក្នុងបរិបទបែបនេះចិនគ្មានចម្រេះអវ័យផ្សេងក្រៅពីកម្ញាញកោះតៃវ៉ាន់ដោយបានដំឡើងកាំជ្រួចមីស៊ីលចិត្ត1000ដ้าม បាយក្បាលតម្រង់ទៅរកកោះតៃវ៉ាន់ជាច្រានលើជាច្រានសាចន្ទដីកុកបានខាំងសម្បាក្រើកក្រោតខ្លាំងបានទាំងគំរាមថានឹងធ្វើអន្តរាគមយោធាវាសង្គ្រ op យកកោះតៃវ៉ាន់ផងដែរ